ដែលឡាយព័ត៌មានចុងក្រោយនៅរាត្រីនេះគឺនិយាយពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់អណ្ដូងរ៉ែនៅអាហ្វ្រិកខាងត្បូងសម្រាប់មនុស្សចំនួន11នាក់អុបាទវិហេតអណ្ដូងរ៉ែផ្លេទីមិននៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងបានសម្លាប់កម្មករចំនួន11នាក់និងជិត15នាក់បានរងរបួសនាយកប្រតិបត្តិក្រុមហ៊ុនអ៊ីមប៉ាឡាផ្លេទីនឹម បានយាយថាឧបទ្វីបហេតនេះពាក់ព័ន្ធទៅនឹងខ្សែពូជាប់ទៅនឹងទ្រង់លើកដែលលើកមនុស្សឡើងទៅលើនឹងចុះក្រោមអាហ្វ្រិកខាងត្បូងមានអណ្ដូងរ៉ែជ្រៅជាងគេបំផុតរបស់ពិភពលោកហើយក៏ជាអ្នកផលិតឈីនមុខគេនៃផ្លាទីនមាសនិងវត្ថុធាតុដើមផ្សេងៗទៀតគ្រោះថ្នាក់ចុងក្រោយនេះបានកើតឡើងកាលពីថ្ងៃច័ន្ទនៅឯអណ្ដូងរ៉ែមួយនៅក្នុងទីក្រុងរ៉ាស្ទែនបឺកចម្ងាយ100គីឡូម៉ែត្រភាគពីយប់នៃទីក្រុងចូហាន
ដែលមានអ្នកស្រុកចំនួន 100% អ្នកអរងផលប៉ះពាល់ដោយសោកនាដកម្មមួយចំនួនគឺមកពីខាងក្រៅប្រទេសអាហ្វ្រិកខាងត្បូងការលើកឡើងនៅក្នុងអណ្ដូងរ៉ែដោយជ្រុលជាច្រើនរបស់អាហ្វ្រិកខាងត្បូងបានផ្ទុកមនុស្សជាង 600 នាក់នេះបយងតាមទីភ្នាក់ងារសារព័ត៌មាន AFP ការសពអង្កេតយ៉ាងម៉ត់ចត់នឹងត្រូវបានធ្វើឡើងចំពោះឧបទ្វីបហៃនេះប្រិមត្តទូរទស្សន៍នៃកញ្ចុនជាទីគោរពនិងជាទីមេត្រីកម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះក៏បានឈានមកដល់ទ